រឿងកង្កែបទាំង5មានកង្កែបចំនួន5លោតនៅលើឈើយ៉ាងសប្បាយរីករាយរំពេចនោះស្រាប់តែមានកង្កែបចំនួន2បានធ្លាក់ចូលទៅក្នុងរណ្ដៅរីឯកង្កែបចំនួន3ទៀតដែលនៅកន្លែងមានសុវត្ថិភាពពួកគេគិតថារណ្ដៅនោះជ្រៅណាស់ហើយក៏គ្មានសង្ឃឹមថាកង្កែបទាំងពីរនឹងអាចចេញរួចពីរណ្ដៅនោះបានដែរកង្កែបទាំងពីរបានព្យាយាមលោតចេញពីរណ្ដៅជាច្រើនលើកច្រើនសារប៉ុន្តែពួកគេនៅតែបរាជ័យមិនអាចចេញពីរណ្ដៅនោះបាន កង្កែបចំនួន3ទៀតបានស្រែកប្រាប់ពួកគេថាឲ្យឈប់ព្យាយាមលោតចេញពីរណ្ដៅទៀតទៅព្រោះគ្មានសង្ឃឹមនឹងចេញរួចនោះទេជាការពិតណាស់ក្រោយពីបានឮសម្ដីរបស់កង្កែបផ្សេងទៀតកង្កែបទី1បានសម្រេចចិត្តបោះបង់ហើយដេកស្លាប់ទៅចំណែកឯកង្កែបមួយទៀតបានព្យាយាមម្ដងទៀតម្ដងហើយម្ដងទៀតដោយមានការឈឺចាប់ពេញខ្លួនហើយចុងក្រោយគេក៏បានរួចពីរណ្ដៅកង្កែបទាំង3បានសួរទៅគេថាអ្នកអត់ឮពួកខ្ញុំស្រែកប្រាប់ទេឬកង្កែបទី2បានបញ្យល់ថាខ្លួនជាកង្កែបថ្លង់ហើយក៏ថាកង្កែបផ្សេងទៀតកំពុងតែលើកទឹកចិត្តគាត់ឲ្យចេញពីរណ្ដៅគំនិតខ្លីពេលខ្លះចំណុចអវិជ្ជមានរបស់យើងអាចក្លាយជាចំណុចពិសេសដែលអាចជួយយើងបាននៅក្នុងកាលៈទេសៈដ៏លំបាកណាមួយដូច្នេះសូមកុំស្ដាប់ពាក្យសម្ដីរិះគន់របស់អ្នកដទៃខ្លាំងពេកពីព្រោះពាក្យសម្ដីអាចជាអាវុធមុខពីរដែលអាចសម្លាប់ហើយក៏អាចលើកទឹកចិត្តអ្នកបានដែរ។